សូមស្វាគមន៍មកកាន់ Cambodia Flash News សេដ្ឋកិច្ចសមាគមអ្នកចំណេញអចលនទ្រព្យកម្ពុជា COEA នៅរសៀលថ្ងៃទី26ខែកុម្ភៈឆ្នាំ2023បានរៀបចំសន្និបាតបូកសរុបការងារនិងរាត្រីជួបជុំសមាជិកសមាជិកាសម្រាប់អាណត្តិទី5ឆ្នាំ2022នៅរាជធានីភ្នំពេញក្រុមវត្តមានអាចារ្យដំជួវណ្ណៈអគ្គនាយកនៃនយត្តកោអាជីវកម្មអចលនវត្ថុនិងបញ្ចាំនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសន្និបាតនេះមានគោលបំណងបូកសរុបការងារនិងលទ្ធផលសម្រាប់បានប្រចាំឆ្នាំ2022និងលើកទៅដៅនឹងអនុវត្តផែនការឆ្នាំ2023ព្រមទាំងជជែកគ្នាផ្លាស់ប្តូរគំនិតបទពិសោធន៍អំពីបញ្ហាប្រឈមនិងដំណោះស្រាយនៅក្នុងវិស័យអចលនវត្ថុសម្ដៅឲ្យវិស័យនេះកាន់តែល្អប្រសើរសូមជម្រាបថាសមាគមអ្នកជំនាញអចលនទ្រព្យមានចក្ខុវិស័យគឺផ្ដោតទៅលើការអប់រំផ្សព្វផ្សាយនិងបណ្ដុះបណ្ដាលដើម្បីជួយផ្ដល់ចំណេះជំនាញឲ្យបានច្បាស់លាស់និងទូលំទូលាយជូនដល់សមាជិកសមាជិកានិងសាធារណជនដែលមានបំណងចង់និងកំពុងប្រកបរបរក្នុងវិស័យអចលនទ្រព្យលោកអង្ញាខៀងពុទ្ធីប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមអ្នកជំនាញអចលនទ្រព្យកម្ពុជាបានថ្លែងឲ្យដឹងថាគោលបំណងនៃសន្និបាតនេះគឺដើម្បីបូកសរុបការងារប្រចាំឆ្នាំដែលបានធ្វើកន្លងមកនិងលទ្ធផលការងារសម្រាប់បាននៅឆ្នាំ2022ព្រមទាំងលើកទៅដៅផែនការបន្តនិងផែនការយុទ្ធសាស្ត្រសម្រាប់គណៈកម្មាធិការប្រតិបត្តិអនុវត្តឆ្នាំ2023លោកអុកញ៉ាប្រធានក្រុមប្រឹក្សាភិបាលបានលើកឡើងថាសមាគមបានព្រមព្រៀងបង្កើតកិច្ចសហប្រតិបត្តិការជាមួយនាយកតកអាជីវកម្មអចលនវត្ថុនិងបញ្ចាំដើម្បីជជែកពីបញ្ហាប្រឈមនិងដំណោះស្រាយដែលមាននៅក្នុងវិស័យអចលនទ្រព្យជាលទ្ធផលទទួលបានលទ្ធផលជាផ្លាស់ការតាមរយៈការបន្តពង្រឹងការបណ្ដុះបណ្ដាលធនធានមនុស្សក្នុងវិស័យអចលនទ្រព្យដើម្បីឲ្យវិស័យនេះនៅកម្ពុជាមានការរីកចម្រើនជាងនេះមួយកម្រិតទៀតយើងឃើញថានៅកម្ពុជាវិស័យអចលនទ្រព្យមានការរីកចម្រើនមានអង្គការខ្ពស់ស្គមស្កាយជាច្រើនតែយើងត្រូវការធនធានមនុស្សនៅគ្រប់ក្រុមចាត់ចែងការធ្វើប្រតិបត្តិការទិញលក់ជួលផ្សព្វផ្សាយនិងគិនគោវិនិយោគិនបរទេសមកបណ្ដាទុនតកតងទៅនឹងកົບបំណងនៃសន្និបាតបូកសរុបការងារឆ្នាំ2022និងលើកទៅដៅឆ្នាំ2023លោកអុកញ៉ាខៀងពុទ្ធីប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមអ្នកជំនាញអចលនទ្រព្យកម្ពុជាបានថ្លែងឲ្យដឹងថាដែលថ្ងៃនេះយើងឃើញថាមានការចូលរួមពីអាយដាមជួនណៈដែលជាអគ្គនាយកនាយតកហើយយើងក៏ជ្រៀតជជែកពីបញ្ហាប្រឈមនិងដំណោះស្រាយនៅក្នុងវិស័យអចលនទ្រព្យហើយយើងឃើញថាថ្ងៃនេះយើងទទួលបានលទ្ធផលជាផ្លែផ្កាហ្នឹងគឺយើងឃើញថាចំណុចដែលយើងកត់សម្គាល់ហ្នឹងគឺយើងបន្តពង្រឹងនិងបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងវិស័យអចលនទ្រព្យហ្នឹងតែម្ដងនៅក្នុងឱកាសនោះលោកញ៉ាប្រធានក្រុមប្រឹក្សាភិបាលក៏បានលើកឡើងពីបញ្ហាប្រឈមនិងសំណូមពររបស់សមាគមផងដែរពាក់ព័ន្ធនឹងរឿងនេះលោកញ៉ាបានលើកឡើងដូចនេះថាបញ្ហាប្រឈមរបស់សមាគមគឺតកតងទៅនឹងយើងឃើញថាធ្វើកិច្ចការអីក៏ដោយត្រូវការហិរញ្ញវត្ថុហើយយើងឃើញថានៅពេលដែលសមាជិកយើងមានបញ្ហានៅក្នុងការប្រកបរបរអាជីវកម្មគាត់មានការធ្លាក់ចុះអញ្ចឹងគាត់មិនអាចហៅថាឧបត្ថម្ភសមាគមទេអញ្ចឹងសមាគមគេថារៀនរស់នៅខ្លួនឯងព្រោះសមាគមមិនមែនជាស្ថាប័នរកប្រាក់ចំណូលទេគ្រាន់តែជាបានការឧបត្ថម្ភពីសមាជិកនឹងឯងដើម្បីមកបង្កើតជាផែនការសកម្មភាពមានបុគ្គលិកមានអីគឺបំរើឲ្យសមាជិកទៅវិញសំណុំទាល់ទី1របស់ខ្ញុំគឺបើកសិក្ខាសាលាសាធារណៈដើម្បីឲ្យអ្នកពាក់ព័ន្ធចូលរួមដឹងឮកែតម្រូវចំណុចខ្វះខាតការធ្វើការសហការគ្នាចិត្តស្និទ្ធរវាងរដ្ឋនិងឯកជនមានការយោគយល់គ្នា
មានការជជែកគ្នាឲ្យបានច្បាស់លាស់ខ្ញុំគិតថាបញ្ហាទាំងឡាយនឹងបានដោះស្រាយតែកាលណាបញ្ហាដោះស្រាយគេឈ្មោះគេទៅសັບវិស័យអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាយើងល្អអញ្ចឹងវិនិយោគទុនធំធំបណ្ដាក្រុមហ៊ុនធំធំនឹងចូលមកបណ្ដាក់ទុនបាទបាទនៅក្នុងសន្និបាតនេះដែរលោកកងសវណ្ណថាប្រធានសមាគមអ្នកជំនាញអចលនទ្រព្យកម្ពុជាបានថ្លែងលើកឡើងពីទស្សនវិស័យចក្ខុវិស័យនិងផែនការសកម្មភាពនៃទិសដៅអនុវត្តសម្រាប់ឆ្នាំ2023តកតងនឹងចំណុចទាំងនេះលោកប្រធានសមាគមអ្នកជំនាញអចលនទ្រព្យកម្ពុជាបានថ្លែងដូចនេះថានៅក្នុងឆ្នាំ2023នេះគឺយើងនឹងផ្ដោតទៅលើកិច្ចការងាររបស់យើងនឹងគឺផ្សព្វផ្សាយអប់រំតកតងជាមួយនឹងវិស័យអចលនវត្ថុតកតងជាមួយនឹងច្បាប់លិយតកតកតងជាមួយនឹងច្បាប់ពន្ធដារតកតងជាមួយនឹងនីតិវិធីធ្វើកិច្ចការងារទៅលើវិស័យអចលនវត្ថុតកតងជាមួយនឹងការចូលរួមផ្សេងៗទៅលើវិស័យពាក់ព័ន្ធនៅក្នុងវិស័យអចលនវត្ថុនេះឲ្យបានទូលំទូលាយជូនទៅដល់សមាជិកសមាជិការរបស់យើងជូនទៅដល់វិនិយោគិនហើយជូនទៅដល់សាធារណជនផងដែរពីព្រោះសមាគមតែងតែបើកជាវេទិកាសាធារណៈបើកឱកាសឲ្យប្រជាជនយើងគ្រប់រូបអាចចូលរួមបានថ្លែងនៅក្នុងសន្និបាតឯកឧត្តមជួនណៈអគ្គនាយកនៃនិយត្តកអាជីវកម្មអចលនវត្ថុនិងបញ្ចាំបានមានប្រសាសន៍ថាក្នុងនាមក្របខណ្ឌនិយត្តកលោកបានព្យាយាមខិតខំប្រឹងប្រែងរៀបចំបទបញ្ញត្តិមួយចំនួនធ្វើយ៉ាងណាឲ្យមានអនុលោមភាពស្របតាមការអភិវឌ្ឍនិងស្ថានភាពជាក់ស្ដែងជាពិសេសវិស័យអចលនវត្ថុរដ្ឋាភិបាលក៏បានចេញសេចក្តីប្រកាសស្តីពីការគ្រប់គ្រងអាជីវកម្មសេវាកម្មវិតម្លាយអចលនវត្ថុចាប់តាំងពីឆ្នាំ2018ហើយមកដល់ខែធ្នូឆ្នាំ2022បានកែសម្រួលឲ្យបានគ្រប់ជ្រុងជ្រោយតែការផ្សព្វផ្សាយមិនទាន់បានទូលំទូលាយដោយសារឆ្នាំ2020និង2021កម្ពុជាបានជួបប្រទះនឹងវិបត្តិ COVID-19 តែចាប់ពីពេលនេះតទៅនឹងពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែខ្លាំងក្លាឯកឧត្តមអគ្គនាយកនាយកតកអាជីវកម្មអចលនវត្ថុនិងបញ្ចាំបានថ្លែងដូចនេះថាក្នុងនាមបញ្ញត្តិកោខ្ញុំយល់ឃើញថាសមាគមអ្នកជំនាញអចលនទ្រព្យពិតជាដើរតួនាទីយ៉ាងសំខាន់ក្នុងការប្រមូលផ្ដុំនៅប្រតិបត្តិកោដែលជាអ្នកប្រកបសេវាកម្មវិតម្លៃនិងសេវាកម្មអចលនវត្ថុនៅកម្ពុជាប្រកបក្នុងក្របខ័ណ្ឌមួយដែលមានភាពងាយស្រួលក្នុងការកសាងមូលដ្ឋានគ្រឹះការកសាងសមត្ថភាពជីវៈនិងលើកកម្ពស់គុណភាពនៃការផ្តល់សេវាក្នុងវិស័យនេះផងដែរក្នុងនេះខ្ញុំក៏សូមស្នើឲ្យមានឲ្យសមាគមជំនាញអនាគតនៅកម្ពុជាដូចថាទី1អ្នកដែលថាអត់មានធ្វើអាជីវកម្មអត់មានអាជ្ញាប័ណ្ណសូមទៅសុំបាទទៅសុំអាជ្ញាប័ណ្ណទៅពួកខ្ញុំយើងចង់ឲ្យមានថាក្នុងគេហៅថាទីផ្សារមួយគេណាកុំឲ្យគេអាពាក្យថា unfair មិនចឹងខ្ញុំថាយើងរកស៊ីទាំងអស់គ្នាទៅថាទៅសុំអាជ្ញាប័ណ្ណទៅគោរពតាមច្បាប់បទបញ្ញត្តិមិនចឹងបាទអ្នកដែលមានណាឲ្យអ្នកដែលមិនទាន់មានទេគេថាខ្ញុំក៏និយាយថាឥឡូវចាំលើកចិត្តថាឲ្យអាជ្ញាធរទីថាឥឡូវសមាជិកអ្នកដែលសមាជិកយើងអត់នេះសូមទៅដាក់សុំអាជ្ញាប័ណ្ណទៅឯកឧត្តមជួនវណ្ណៈក៏បានជម្រាបអង្គសន្និបាតអំពីចំនួនក្រុមហ៊ុនអភិវឌ្ឍន៍លំនៅឋានដែលក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងនាយកតកអាជីវកម្មអចលនវត្ថុនិងបញ្ចាំបានផ្ដល់អាជ្ញាប័ណ្ណជូនតកតងទៅនឹងការផ្ដល់អាជ្ញាប័ណ្ណនេះឯកឧត្តមអគ្គនាយកនៃនាយកតកអាជីវកម្មអចលនវត្ថុនិងបញ្ចាំបានមានប្រសាសន៍ថាផ្ដល់អាជ្ញាប័ណ្ណជូនក្រុមហ៊ុនអភិវឌ្ឍន៍លំនៅឋាននឹងជាង324ក្រុមហ៊ុនដែលមានគម្រោងសរុប455គម្រោងហើយមានទុនវិនិយោគសរុបទាំងអស់ហើយជាង8000លានដុល្លារសហរដ្ឋអាមេរិកហើយក្នុងនោះមានគម្រោងជាលក្ខណៈបរិយ270គម្រោងមានលក្ខណៈជាផ្ទះល្វែងមានចំនួន59000គម្រោងផ្ទះ
លំនៅឋានដែលមានលក្ខណៈភូមិគ្រឹះមានចំនួន16,700ជាងភូមិគ្រឹះអាគារសកម្មសិទ្ធិដែលយើងថាកណ្ដូនោះមានចំនួន155គម្រោងដែលមាន108,000យូនីតបាទ108,000យូនីតហើយផ្សារមានចំនួន2គម្រោងដែលមានតូបអាជីវកម្មចំនួន812តូបហើយគម្រោងចម្រុះមានចំនួន24គម្រោងហើយគម្រោងដីឡូមានតែ4គម្រោងទេអាយកដាំជួបណៈក៏បានស្នើដល់សមាគមអ្នកជំនាញអចលនទ្រព្យកម្ពុជាគៀងគរសមាជិកឲ្យបានច្រើនពង្រឹងសមត្ថភាពក្រមសីលធម៌វិជ្ជាជីវៈបណ្ដុះបណ្ដាលធនធានមនុស្សឲ្យបានច្រើននិងលើកទឹកចិត្តដល់ក្រុមហ៊ុនអចលនទ្រព្យដែលមិនទាន់មានអាជ្ញាប័ណ្ណទៅសុំអាជ្ញាប័ណ្ណឲ្យស្របតាមអនុលោមច្បាប់អរគុណសម្រាប់ការតាមដាន Cambodia Flash News សេដ្ឋកិច្ចសាន់នីឡូជីស្ទីកផ្តល់ជូនសេវាកម្មនាំចេញនាំចូលនិងដឹកទំនិញគ្រប់ប្រភេទ USOV ផ្តល់ប្រឹក្សាយោបល់អាជីវកម្មផ្នែកពន្ធដារគណនេយ្យនិងហិរញ្ញវត្ថុ